ông tụ lên sờ bài nè ông tụ tụi trai đây giờ sờ bài nè mong nó cứ chi highway này kia red sumac những cặp cô phẳng hàng này vẫn có cái ông tung lấy nick này vài các bạn cụ song xa nó ông tu các cái việc xa của bao tới về chỉ cần một số tray một số trayสบายนะRight. Ini jiwai subak mấy cô chỉ có sò nhưng mà cái ruh rồi cái jiwai subak cái cá sandai prei on well made mere weight bên đây là small cái đọc cổ
Will me. Okay. Sân bay Bà Em. Ca sân bay Bà Em. Street ចូលមកដល់ព្រៃហើយតែព្រៃនេះតែធ្លាប់បេះពីមុននោះគឺទឹកលិចពេកឆ្នាំមុនភ្លៀងតិចឆ្នាំនេះភ្លៀងជ្រុលច្រើននោះជ្រុលគាត់ណាយ៉ាងលិចហើយមិនអាចចុះទៅបានទេតែចុះទៅជាប់ផុកហើយកន្លែងអស់នេះដែលខ្ញុំបេះផ្សិតឆ្នាំមុននេះចាំដល់ពេលវារាំងជាងហ្នឹងអត់ផ្លូវទេថ្ងៃនេះសុទ្ធតែផុកភ្លៀងច្រើនពេកដើមខាងមុខនោះគឺមានសត្វ beaver មកកគេដើមនោះនឹងងាប់ហើយបងណាគេឡើងជុំវិញវាផុងមលុំវាទេទៅមកគេស៊ីសបកទៅអស់លីងថ្មីថ្មងទេវានឹងមកគេរាល់ថ្ងៃតទៅដើមនេះលុំវាត្រូវការមែកយកទៅស៊ីនឹងយកទៅទប់ទឹកសត្វនេះពេលខ្លះវាបំផ្លាញណាកន្លែងនេះដែលខ្ញុំធ្លាប់បេះបានលេងជួយជាច្រើនយ៉ាងច្រើនតែជន់បានតែមកសតភពមើលទៅក៏អត់ឃើញដុះដែរដុះទេអត់សង្ឃឹមទេតែនេះខែ7ហ្នឹងចាំនេះទឹកច្រើនពេកទឹកកកក៏ច្រើនភ្លៀងក៏ច្រើនកប់នៅដីនេះសិតតែលេងជឿឥឡូវទឹកពេញដោះទីហើយខ្ញុំចេញមកបេះបន្លែព្រៃមួយយ៉ាងដែលឲ្យឈ្មោះថាវាលមិនវាលទេបាត់ច្រឡំហើយមេលវីតមេលហ្នឹងគឺទឹកដោះគោវីតហ្នឹងគឺជាស្មៅគឺស្មៅទឹកដោះគោរុក្ខជាតិនេះឆ្ងាញ់ណាស់បាទណាឆ្ងាញ់ណាស់តែឆ្ងាញ់បំផុតគឺអាទូចនេះនៅកំពុំ
នេះវាចេញផ្កាហើយគោយើងបេះបានដែរយើងយកផ្កាខ្លះយកកំពង់ខ្លះទឹកមករឿងយឺតបន្តិចបាទណាបើបេះទៅបើជាទឹកដោះគោចេញមកជ័រហ្នឹងដូចទឹកដោះគោចឹងនេះខ្ញុំបេះឲ្យបានច្រើនបន្តិចដើម្បីយកធ្វើម្ហូបខ្ញុំដាក់នៅទីនេះគេខ្ញុំប្រមូលក្រោយបាទណាទៀតខ្ញុំដាក់នៅស្បោងกระดาษមួយនេះអាកំពុំនេះឆ្ងាញ់ជាងគេតែយើងយកផ្កាខ្លះចាំសាកមើលមួយណាឆ្ងាញ់ជាងមួយណាតែកំពុំឆ្ងាញ់ជាងហើយបានបាញ់និយាយទេនេះហើយសូមបញ្ជាក់ថាផ្កានេះគឺជួយឲ្យមេអំបៅរស់បាទបើអត់មានផ្កានេះទេចម្ពុះមេអំបៅមួយយ៉ាងនោះឈ្មោះវាខ្ញុំភ្លេចបាត់ហើយបាទណាមេអំបៅនោះធំណាមេអំបៅនោះនឹងងាប់ដាច់ពូជព្រោះអីមេអំបៅនោះត្រូវការដើមនេះដើម្បីរស់ដើម្បីបន្តពូជវាត្រូវការស៊ីផ្កាហ្នឹងបាទណាហើយនឹងតពូជពងដាក់ផ្កាហ្នឹងទៀតនេះអ្នកខ្លះឲ្យតែមកជ័រច្រើនហ្នឹងឲ្យតែឃើញដើមហ្នឹងគឺដកចោលហើយតែផ្ទះខ្ញុំមានខ្ញុំមិនដែរដកទេបាទណានេះយើងស្លឹកក៏ញ៉ាំបានដែរពោះអ្នកដែលចូលចិត្តញ៉ាំបន្លែព្រៃគឺចូលចិត្តផ្កានេះបាទដល់តែមានផ្លែក៏ញ៉ាំបានដែរផ្លែមើលសុទ្ធតែជ័របាទណាបើតែមិនចំនួនទេគឺមិនឲ្យដាច់ពូជដាច់ខាតច្រើនណាស់កន្លែងនេះកន្លែងដែលដុះតិចតួចគឺខ្ញុំមិនដែលបេះទេបាទខ្ញុំបេះតែកន្លែងដែលសម្បូរកំពុំល្អណាស់បេះយកតែកំពុំទេការតពូជដើមនេះគឺវាជ្រុះផ្លែជ្រុះក្របហើយនឹងវាតពូជតាមឬវាចាក់ទៅដល់ណាដុះដល់ហ្នឹងបាទមិនងាយដាច់ពូជទេទៅឡើយតែកោះវាចោលប្រហែលជាបានហើយខ្ញុំទៅមើលសិនដល់គ្រប់នៅទេជ្រុកដូចជាគ្រប់ហើយតែខ្ញុំប្រទះឃើញដុះល្អណាស់កន្លែងនេះបេះខ្លះទៀតមានដើមរុក្ខជាតិផ្សេងទៀតដែលច្រឡំនឹងមីលវីតនឹងដែរបាទហើយគេហៅដកវែនដើមនោះគឺពុលបាទស្តៀងប្រហាក់ប្រហែលគ្នាតែបើយើងច្រឡំទេនឹងពុលបានប៉ុណ្ណេះហើយជួពេញដៃខ្ញុំនឹងបិទកាមេរ៉ាដើម្បីប្រមូលដាក់ស្បោងបានហើយប៉ុណ្ណេះហើយចូលពីខំគ្រប់គ្រាន់ហើយបាទណាការព្រៃចម្រុះពណ៌ដ៏ស្រស់ស្អាតអានបាទណាពោះមានវាត្រូវការទឹកឲ្យច្រើនព្រោះអីវាជ័រនេះធ្វើឲ្យខ្មៅមានវានេះមានជាតិតុកស៊ីកតិចពេលដែលនៅឆៅហើយទៅស្ងោរឆ្អិនព្រោះអញ្ចឹងទេនឹងធ្វើឲ្យពីក្បាលអស់ហើយ
ពេលដែលស្ងោរទឹកនឹងឡើងខ្មៅដោយសារតែឆ្នាំងនេះខ្មៅស្រាប់មើលអត់ឃើញទេតែទឹកនេះនឹងឡើងខ្មៅដោយសារតែជ័រស្ងោរឆ្អិនអ្នកខ្លះគេស្ងោរបើដាក់ទឹកតិចទៅដូរទឹក2 ដងបើខ្ញុំដូរទឹកតែម្ដងទេជាមេរវិតតែបានស្រស់ឆ្អិនម្ហូបញ៉ាំថ្ងៃនេះគឺមានតិចតួចទេបាទណានេះស្អីគេពេញប៉ោះជៀនសាច់ជៀនមួយសាច់ហើយនឹងស៊ុបស្ងោរមើមជូកប៉ុណ្ណឹងបាទពួកខ្ញុំគ្រប់គ្រាន់បបោញ៉ាំសាក់មានវិតយ៉ាងម៉េចដែលបេះពីព្រៃមកខាញ់មែនតើខ្ញុំជាងប្រយោគជេកទៀតណា